ទួលលោកអេដាមលោកជំទាវជាទីគោរពអ្នកខ្ញុំឈ្មោះប្រងសុវេមកពីខេត្តសៀមរាបខ្ញុំមកទីនេះដើម្បីរៀនដើម្បីធ្វើការដើម្បីរកប្រាក់ចំណូលនោះសម្រាប់ជីវិតរបស់ខ្ញុំហើយខ្ញុំកើតមកជនពិការដែរខ្ញុំមិនអាចទៅធ្វើការធ្ងន់បានដូចគេទេព្រោះអាយុវៈជីវៈខ្ញុំគឺជាខ្វះខាតទាំងដៃទាំងជើងហើយវាអត់គ្រប់គ្រាន់ដូចគេអានគេដើម្បីនៅថ្ងៃអនាគតរបស់ខ្ញុំខ្ញុំមកស្នានេះលោកនាយកនឹងលោកនាយកក៏បានផ្ដល់ឱកាសឲ្យខ្ញុំរៀនហើយខ្ញុំរៀនកុំព្យូទ័ររៀនភាសាឲ្យក៏អត់យល់មួយទេហើយក៏ផ្ដល់ឱកាសខ្ញុំជាច្រើនដើម្បីឲ្យខ្ញុំរៀនបានចេះដឹងហើយរៀនកុំព្យូទ័រក៏អត់យល់មួយយករៀនក៏នឹងផ្ដល់ឱកាសឲ្យខ្ញុំធ្វើការងារដូចគេអែនដែរហើយក៏បានផ្ដល់អបជួយឧបត្ថម្ភលុយឲ្យខ្ញុំពីសប្ដាហ៍ហើយសប្ដាហ៍ទី1បាន36ដុល្លារសប្ដាហ៍ទី2បាន36ដុល្លារសរុបទាំងអស់បាន72ដុល្លារហើយខ្ញុំធ្វើការពីសប្ដាហ៍នេះអរគុណខ្លាំងណាស់ចំពោះលោកនាយកមិចសៃហាជាទីគោរព